សួស្តីអ្នកនរគ្នាថ្ងៃនេះនាងខ្ញុំចង់ណែនាំមុខម្ហូបមួយដែលមានឈ្មោះថា broccoli steak នេះអាចថាជាមុខម្ហូបមួយដែលមុខម្ហូបសុខភាពមួយចាហើយអ្វីដែលយើងត្រូវការនោះចាកុំឲ្យចំណាយពេលយូរណោះចាយើងចូលដល់គ្រឿងផ្សំហ្មងទៅចាយើងត្រូវការ broccoli មួយដើមចាយើងចិតជាដុំបែបនេះហើយលាងវាស្អាតបន្ទាប់មកយើងដាក់វា steam ចាដាក់វាចំហុយចារយៈពេល5ទៅ6នាទីចានៅពេលដែលវាកំពុងចំហុយគឺយើងយកពេលនេះមកហាន់សាច់វិញម្ដងចាយើងត្រូវការ steak មួយដុំទេចាហើយឥឡូវនេះចំហុយរួចហើយអូខេចាពេលចំហុយទៅទុំណាចាអូខេបន្ទាប់មកគឺយើងយកខ្ទឹមបារាំងហ្នឹងកាត់វាជាដុំបែបនេះហើយឆាចាហើយ steak ដែលយើងហាន់ហើយនេះគឺយើងយកមកឆាជាមួយនឹងខ្ទឹមបារាំងចាបន្ទាប់មកគឺយើងដល់ដំណាក់កាលផ្សំគ្រឿងចាយើងមានដូចជាខ្នុរស្ករសហើយនិងម្រេចចាបន្ទាប់មកគឺទឹកប្រេងខ្យងមានទឹកស៊ីអ៊ីវខ្មៅហើយនិងទឹកស៊ីអ៊ីវចាអូខេយើងមើលតែប៉ុណ្នេះគឺមើលទៅទំនងខ្លាំងហើយមុខម្ហូបនេះអាចញ៉ាំបាន2ទៅ3នាក់ចាសម្រាប់អាហារពេលល្ងាចឬក៏ថ្ងៃត្រង់អូខេផ្លេចមួយទៀតគឺថាម្សៅដំណើបចាយើងលាយទឹកហើយយើងយកមកធ្វើបែបនេះអូខេគឺដើម្បីធ្វើឲ្យសាច់ហើយនឹងខ្ទឹមបារាំងនោះគាត់កុំឲ្យរីប៉ាយចាឲ្យវានៅស្អិតចិត្តនេះបន្តិចចាអូខេវាចិត្តរួចរាល់ហើយចាហើយបន្តមកគឺយើងភ្លក់ទៅថាតើរសជាតិនេះគឺយើងចង់បានឬក៏អត់ទេចាដំណាក់កាលចុងក្រោយនោះគឺយើងយកបាយដែលយើងដាំរួចហ្នឹងចាយកមកលាតវាបែបនេះហើយយើងអាចរៀបស្ពៃចាតាម style ដែលយើងចង់បានអូខេបន្តពីរៀបស្ពៃហើយគឺយើងចាដាក់សាច់ពីលើទៅក្នុងការញ៉ាំនេះអ្នកនរគ្នាអាចចៀនពងមាន់ពងទាមួយដាក់ពីលើក៏បានហើយអាចញ៉ាំវាជាមួយទឹកត្រីបុកឬក៏ទឹកម្ទេសឬក៏ទឹកម្ទេសហឡាស៊ីរាឆាហ្នឹងចាអាចញ៉ាំបែបហ្នឹងបានដូចគ្នាចាសម្រាប់ខ្ញុំចូលចិត្តដាក់ជាមួយទឹកម្ទេសចាស៊ីរាឆាធ្វើឲ្យវាមានរសជាតិហឹរតិចហើយឆ្ងាញ់មែនតែនចាស្ពៃដែលយើង broccoli ដែលយើង steam ហ្នឹងគឺវារលួយចាវាអត់រឹងណាហើយយើងញ៉ាំជាមួយ steak ហើយដាក់ទឹកម្ទេសរៀងហឹរតិចគឺចូលគ្នាឆ្ងាញ់មែនតែនចាអ្នកនរគ្នាអាចសាកធ្វើបានខ្ញុំគិតថាវាមិនចំណាយពេលយូរទេចាគឺងាយស្រួលធ្វើមែនតែនហើយសម្រាប់ញ៉ាំ2ទៅ3នាក់ចាសម្រាប់ dinner ឬក៏ lunch ហ្នឹងចាអូខេអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលចិត្តចាអរគុណច្រើនជម្រាបលា